ដើម្បីតំពេញអស់លោកសង្ឃមកដីដើម្បីបាត់បាល់លោកគណៈប្រមុខសភានាធិបតីដោយសារទៅ ដែលអស់លោកបានឆ្លាក់ចិត្តទៅមកសិក្សាឲ្យបានទៅជាពលរដ្ឋប្រកបដោយស្មារតីរឹងតឹងនិងការនៃសិទ្ធិរបស់ខ្លួន
នឹងបានកលបិទសក្តិណាស់ក្នុងកម្បាំងចិត្តកាសដែលមានសារៈសំខាន់ខ្លាំងណាស់ក្នុងពេលសព្វថ្ងៃនេះក្នុងសម័យនេះកម្បាំងដែលធ្វើដោយងឹតងងឹតមិនយល់ដល់សព្វគ្រប់របស់ប្រជាពលរដ្ឋហើយតំអាទៅលើតែជឿងអាវុធយុទ្ធប្រព័ន្ធសព្វតាមិនអាចនឹងមានប្រសិទ្ធភាពគ្រប់កន្លែង ហើយបានជិះឡើងយល់ថាជាការប្រសើរណាស់ដែលអនុរោគគ្នាបានរួចមកប្រប្រងយកសម្រេចដែលធ្វើឲ្យទៅជាចិត្តនៅក្នុងកាយលើកខ្មែរពីព្រោះយើងច្បាស់ក្នុងលើការពារទឹកដីតទៅនឹងសត្រូវភ្លៀងភ្លៀងដែលអត់មានអ្វីក្រៅពីអំពើព្រៃផ្សៃ ແລະສັບໄຫຍຕົ້ມໄປເວີຕະຫຼອດໄປຈັ່ງເລືອດຕໍ່ຂອງຢູ່ເລີຍຄັ້ງນີ້ມັນເນາະຕ້ອງຢືນຢືງឲ្យລຶມແຕ່ຂ້ອຍຢ່າເປັນໃດເບື້ອງນະຕຶກມາຢືນຕະເລືອດກະຕາແລະຢືນຖາມຸກຄືຕຶກໂດຍຈັດຍຶດມັນແມ່ນຊື່ຢືນຍັງຄັບຄັ້ງຕັ້ງປີດາມໃດ លេខកម្លាំងយើងតម្លើងតបតឹងបំផុសប្រញាប់ហើយយើងធ្លាក់ស្មារតីរកគិតទៅវិញឡើងកើតរួចវារំលាយឲ្យអស់នៅព្រលឹងជាតិតាំងអំពីសម្បត្តិវប្បធម៌សាសនាអក្សរសាស្ត្រនិងទំនៀមទម្លាប់ទាំងប៉ុន្មានហើយយើងដាច់ជើងលែងសិលវិដែលមានលេខជាខ្មែរដើម្បី វាកលៃយើងបញ្ចូលទៅក្នុងនឹងតាមបណ្ដំនៃកាត់ក្រពាត់ឲ្យទីមិញរឿងយើងឲ្យជាប់នៅក្នុងកញ្ញាពួកកុំលិចហើយដូចនេះក្រុមអាណានិគមនៃប្រទេសវៀតណាមកាជើងប៉ុន្តែដោយកម្លាំងនៃការរួមរងនិងត្រង់តស៊ូអត់ធន់ទំប្រមាណនៃប្រជាពលរដ្ឋខ្មែរយើង ដែលខ្ញុំព្រឹកតែសរសើរនឹងអរគុណទាំងទីជាងទាំងស៊ីវិលទាំងយុវជននិងប្រសង់យើងបានពុះពៀរប្រដៅផ្លាស់ប្រដៅរួចជាមួយគ្នាចំនួន4ឆ្នាំមកហើយដោយផ្ដើមតាំងពីចំណងទីមនទីបួនមកជាទីគោរពមកទល់នឹងមានមជ្ឈមណ្ឌលរកបើកកោតទ្រព្យ នៅតាមខេត្តនានាត្រង់ទាំងចេញការពារធ្វើអន្តរកម្មសឹកតាមជើងអាកាសដោយខ្លួនយើងផ្ទាល់រហូតមកដល់ពេលដែលប្រជាពលរដ្ឋខ្មែរបានភ្ញាក់នឹងខ្លួនដោយប្រទះនឹងការពិសោធន៍ដ៏ខ្លោចផ្សាក្នុងកញ្ញាពួកខ្មែរដែលមិនចេញក្រឡាសានៅកម្រើការលេខទឹកដី ដល់ខ្មៅទៅខ្វាក់របស់ពួកកុម្មុយនីស្តអាមេរិកឯឡូវនេះរាជខ្មែរចានណាស់កំពុងតែបំរះប្រាស់ចោលសត្រូវធានទៀនខ្លះធានចោលមកខ្លួនឯងមិននឹងកោតតបយើងទៅដល់ប្រជាធិបតេយ្យស្ថានភាពថ្មីនេះបញ្ជាក់ថាព្រលឹងខ្មែរយើងភ្ញាក់ឡើងហើយ អរិយស្មីសាធារណរដ្ឋកាន់តែភ្លឺស្វាងសំអាងទៅលើកម្លាំងរាជនិងកម្រិតប្រជាធិបតេយ្យដំណើររបស់យើងចេះតែបន្តទៅមុខជានិច្ចលែងរឺត្រឡប់មកវិញហើយនៅក្នុងការសិក្សារបស់យើងរបស់អស់លោកគឺពេញជាត្រូវនឹងកាលៈទេសៈ ពីព្រោះអស់លោកអាចយល់ការយល់សេចក្តីប្រាថ្នានិងសភាពខ្លោចផ្សារបស់រាជយើងស្គាល់គ្នាបំប្រះរបស់ខ្មែរហើយស្គាល់កម្លាំងរបស់ជាតិយើងថែមទៀតកំពុះសាធារណរដ្ឋខ្មែរអស់លោកម្នាក់ម្នាក់ជាទីពន្លឺតូចតូចមួយដែលបានបានឡើង គ្រប់ទិសទីទីរដ្ឋធានីតំបន់ទីរួមខេត្តនានា
ត្រូវអស់លោកបន្តពលឺនៅឡើយនេះឲ្យបានពីពេញឲ្យចេញត្រូវព្រៀតឲ្យញាតឲ្យមិត្តចិត្តឆ្ងាយបានជាបានយកសោះស្រាយជាប្រតិបគឺស្វាងកតាមតាធិរណៈរបស់យើងឲ្យឆ្លងផុតពីគ្រោះថ្នាក់និងឧបសគ្គគ្រប់យ៉ាងជាកម្លាំងនៃសរណៈទេក្រៃបានបីឲ្យកងសពយើងអាចពង្រឹងរណៈទេខាងមុខយ៉ាងពេញបន្ទុកទៅទៀតសូមឲ្យទេសកកម្មដ៏ធំទលឹងទលាយរបស់អស់លោកបានទទួលការប្រោសប្រងនៃពុទ្ធពរទាំង4ប្រការលុះត្រាតែបានជោគជ័យជាស្ថាពរសូមអរគុណThank you.